สูตรได้จ้าไงนี่คือเนื้อมาชาเต่าหู้chỉ mùi nứng cả nào một mày bằng ồnเต่าหู้คือเนื้อบ่มโป่งở riêng làโป่งกระลาดครีมละมุนปันได้หายเติมเนื้อจับđám đãเติมบ่มโป่งโจเตยยังคือca đãเติมโจเตยลาวตีở làครีมมันติดจำยังดักต่อรายเรียนที่เต้ดำใบกำเอาอยู่คลาวมีจำเฮียงเดี๋ยวไปเดี๋ยวเต็มยืนเมียนสะเพียบปลายโปหายยืนดักจับđámดักสกอซอโจเตอปูทไงนี่คือหนึ่งnhómอดบันปลาสกอทนาวเตยพวกหมายบางโอนโดยซาแต่ออกสกอทนาวอดบันตีใช้ยืนสุกาบ่มโป่งตึ้มจมูกหนึ่งสกอซอเอาลางโป่งเอาลางเชิงกรองตึบจับđámดักเครื่องเซ็งโจเตอnhư tao một hộpរបស់នេះខ្ញុំគឺថាងាយសឹងតែគ្រប់មុខតែម្ដងចំពោះមុខម្ហូបថ្ងៃនេះគឺជាមុខម្ហូបថ្មីស្រឡាងតែម្ដងហើយក៏មិនមានពុកម៉ែបងប្អូនណាធ្វើផងដែរនេះនៅពេលដែលឡើងពោប៉ុណ្ណេះហើយគឺយើងចាប់ដើមចាក់ទឹកត្រីចូលទៅទឹកត្រីគឺខ្ញុំដាក់ចំនួននឹងស្លាបព្រាដើម្បីកុំឲ្យវាខាប់ពេកយើងបន្ថែមជាមួយនឹងទឹកយើងបន្តិចទៅហើយក៏បន្ថែមរ៉ូឌីមួយស្លាបព្រាបន្ទាប់មកគឺយើងចាក់ផ្កាស្នោចូលតែម្ដងបើខ្ញុំចូលចិត្តញ៉ាំបែបរៀងកោបបែបនេះឯងបើពុកម៉ែបងប្អូនអត់ចូលចិត្តអាចបន្ថែមទឹកបានហើយចំពោះមុខម្ហូបមួយមុខនេះគឺនៅខ្ញុំធ្លាប់ធ្វើម្ដងរួចទៅហើយតែនេះខ្ញុំអត់បានថតបង្ហាញទៅជូនឲ្យពុកម៉ែបងប្អូនបានឃើញទេហើយចំពោះរុក្ខជាតិពុកម៉ែបងប្អូនអាចភ្លក់បានតាមចំណង់ចំណូលចិត្តតែចំពោះនេះខ្ញុំរសជាតិប៉ុណ្ណឹងគឺល្មមសម្រាប់នេះខ្ញុំដោយសារតែនេះខ្ញុំមិនចូលចិត្តប្រៃពេកហើយក៏បន្ថែមគល់ស្លឹកខ្ទឹមគឺជាការស្រាច់ពុកម៉ែបងប្អូនប៉ុន្តែគឺមុខម្ហូបរបស់នេះខ្ញុំគឺថាបានឆ្អិនរួចរាល់ជាស្រេចហើយចុងក្រោយដួសដាក់ចានរួចហើយក៏រោយម្ទេសគឺថារួចជាស្រេចហើយពុកម៉ែបងប្អូន